ធនាគារ ABA បានទទួលការវិនិយោគបន្ថែមចំនួន 20លានដុល្លារពីធនាគារជាតិនៃកាណាដាធនាគារ ABA និងធនាគារជាតិនៃកាណាដាថ្ងៃនេះបានប្រកាសអំពីកិច្ចព្រមព្រៀងវិនិយោគបន្ថែមដែលមានចំនួនទឹកប្រាក់ 20លានដុល្លារអាមេរិកនៅពេលបញ្ចប់ប្រតិបត្តិការនេះធនាគារជាតិនៃកាណាដានិងបង្កើនភាពហ៊ុនរបស់ខ្លួននៅក្នុងធនាគារ ABA ចាប់ពី30%ទៅ40%ប្រតិបត្តិការនេះគឺអាស្រ័យទៅលើការអនុម័តរបស់ធនាគារជាតិនៃកាណាដា សេចក្តីប្រកាសនេះត្រូវបានធ្វើឡើងនាព្រឹកមិញនេះក្នុងសនសុទ្ធសារព័ត៌មានរួមគ្នាមួយដែលបានរៀបចំឡើងនៅសន្តិការសូហ្វីថែលភ្នំពេញភូគីត្រាលោកដែលមានការ៉ាសេយ៉ាវប្រធានក្រុមប្រឹក្សាភិបាលនៃធនាគារ ABA មានប្រសាសន៍ថា ABA ពីមុនគ្រាន់តែជាធនាគារទល់មួយដែលមានបុគ្គលិកតែ 35%នៅអត្រាកំណើននៅក្នុងវិស័យធនាគារការរីកចម្រើននេះនឹងមិនអាចទៅរួចឡើយប្រសិនបើគ្មានកិច្ចសហប្រតិបត្តិការជាមួយធនាគារជាដៃគូនិងការគាំទ្រពីសំណាក់ធនាគារជាតិនៃកាណាដាបច្ចុប្បន្នយើងកំពុងបើកទំព័រប្រវត្តិសាស្ត្រថ្មីមួយអំពីភាពជាដៃគូរបស់យើងជាមួយនឹងធនាគារជាតិនៃកាណាដា លោកលូវីវ៉ាឈុនជាប្រធាននិងជានាយកប្រតិបត្តិរបស់ធនាគារជាតិនៃកាណាដាមានប្រសាសន៍ថាធនាគារជាតិនៃកាណាដាមានមោទនភាពជាខ្លាំងដែលបានក្លាយជាដៃគូដ៏សំខាន់មួយរបស់ធនាគារ ABA